ីពួកខ្ញុំចូលផ្សារកំពង់សោមទីកន្លែងលក់ក្អែលលក់មីfasi zone 不回家了。我了开个大问。កាច់ឆ្ងាញ់វិញទេធម្មតាឆ្ងាញ់អានចាក្តាមអានទៅឈឺកោរសាហ្នឹងឯងអូនេះក៏ធៀបដែរนี่จุดๆนี Thank you.
ពោះសសពោះសវាអត់ស្រួយវិញទេអត់ស្រួយទៅវិញហ្មងបាទអញ្ចឹងអាហ្នឹងបងហូមណាអូនណាបាយតែយើងបងដែរហូមណាវាឃើញពួរអញ្ចឹងហើយណាវាអត់មានបងណាបាយអត់ទេទៅជប់ទេទៅព្រមចាលីណាลูกขอกลายนี chân nhâm mày chân nhâm mày ờ khá dài ở đây nhỉ chân nhâm ấy sẵn rồi ប្រាប់មើល
của dân dạy tha và đi lại thường xuyên luôn cho mình chơi.